តិចនិចពិសេសនិយាយទៅកាន់មនុស្សគ្រប់គ្នាអ្នកនិពន្ធរបស់យើងបាននិពន្ធសម្រាប់សម្រាំងឡើងជាពិសេសសម្រាប់មនុស្សទាំងឡាយណាដែលខ្សោយទំនាក់ទំនងអ្នកនិពន្ធបានប្រើបទពិសោធន៍រាប់សិបឆ្នាំនៅក្នុងវិស័យនេះដើម្បីកោះកកាយនៅអាថ៌កំបាំងក៏ដូចជាគន្លឹះនានាដើម្បីយកមកប្រម៉ែប្រមូលពុះផ្ដុំប្រមូលត្រូវបាញ់បញ្ចូលគ្នាបង្កើតទៅជាសៀវភៅមួយដែលមានឈ្មោះថា How to Instantly Connect with Anyone ដែលសៀវភៅនេះលក់ដាច់រាប់សិបក្បាលនៅឯបរទេសបើចង់ដឹងថាតើសៀវភៅមួយក្បាលនេះមានអត្ថន័យយ៉ាងណានិងមានប្រយោជន៍យ៉ាងណាដើម្បីពង្រឹងនៅជំនាញទំនាក់ទំនងរបស់លោកអ្នកនោះសូមស្ដាប់នៅការអានសង្ខេបដូចតទៅជីវិតគឺពោរពេញទៅដោយការជួបជុំនិងការប្រស្រ័យទាក់ទងគ្នាដែលយើងមិនចង់ឲ្យកើតឡើងឬក៏ការធ្វើបទបង្ហាញដែលយើងមិនចង់ធ្វើជាដើមក៏ប៉ុន្តែបញ្ហាវានៅត្រង់ថាយើងរស់នៅក្នុងសង្គមដែលមិនអាចគេចផុតពីការប្រស្រ័យទាក់ទងគ្នាបានឡើយយ៉ាងហោចណាស់ក៏អ្នកត្រូវធ្វើបទបង្ហាញម្ដងនៅក្នុងឆាកជីវិតនៅថ្ងៃការពារសារណាតើវាសមហេតុផលទេដែលយើងគ្រប់គ្នាត្រូវខំប្រឹងពង្រឹងជំនាញទំនាក់ទំនងល្អឲ្យបានប្រសើរជាងមុននោះតាមការស្រាវជ្រាវមួយបានបង្ហាញឲ្យដឹងថាមនុស្សខ្លាចនៅក្នុងការនិយាយក្នុងទីសាធារណៈជាងសត្វសាហាវទៅទៀតអ្នកខ្លះញ័រជើងអ្នកខ្លះញ័រមាត់អ្នកខ្លះញ័រដៃនៅពេលឲ្យគេធ្វើជំនាញទំនាក់ទំនងដោយធ្វើបទបង្ហាញក៏ដូចជានិយាយទៅកាន់មនុស្សប្លែកមុខនៅក្នុងកិច្ចប្រជុំណាមួយការធ្វើមនុស្សខ្លាយទៅជាអ្នកពូកែផ្នែកខាងទំនាក់ទំនងប្រកបដោយប្រសិទ្ធភាពគឺជាអ្វីដែលអ្នកនិពន្ធរបស់យើងបានលះបង់កម្លាំងកាយកម្លាំងចិត្តបញ្ញាបាធីក៏ដូចជាកម្លាំងពេលវេលាដើម្បីសម្រិតសម្រាំងនិពន្ធសៀវភៅនេះឡើងអស់រយៈពេលជាច្រើនទសវត្សរ៍ទៅហើយគាត់បានចេញផ្សាយសៀវភៅដែលនិយាយអំពីមនុស្សត្រូវធ្វើនិងមិនត្រូវធ្វើដើម្បីឲ្យការប្រស័យទាក់ទងគ្នារាល់ថ្ងៃមានភាពកាន់តែល្អប្រសើរឡើងនៅក្នុងសៀវភៅនេះអ្នកក៏នឹងជីកកកាយនៅគន្លឹះមួយចំនួនដូចជាវិធីសរសើរមនុស្សដោយប្រយោលរបៀបទៅចូលរួមពិធីជប់លៀងឲ្យមើលទៅហាក់ដូចជាអ្នកមានមនុស្សដ៏មានឥទ្ធិពលម្នាក់របៀបផ្ដល់ការសរសើរដ៏ល្អឥតខ្ចោះទៅកាន់មនុស្សជុំវិញចូលកុំកុហកខ្លួនឯងការបង្កើតចំណាប់អារម្មណ៍ដំបូងគឺពិតជាសំខាន់ខ្លាំងណាស់បងនៅពេលដែលជួបនរណាម្នាក់ជាលើកដំបូងរបៀបដែលអ្នករៀបចំខ្លួនក៏ដូចជាការបញ្ចេញនៅកាយវិការត្រូវបានដិតដាមដកជាប់នៅក្នុងខួរក្បាលរបស់ពួកគេហើយវាច្បាស់ណាស់ពិតជាមានឥទ្ធិពលទៅលើទំនាក់ទំនងយូរអង្វែងនាពេលអនាគតផងដែរតាមការស្រាវជ្រាវមួយបានបង្ហើបឲ្យដឹងថាការជួបនឹងនរណាម្នាក់ការធ្វើអន្តរកម្ម30វិនាទីដំបូងគឺជាពេលដែលសំខាន់បំផុតផ្នែកនៃរាងកាយរបស់យើងដែលមនុស្សមើលឃើញមុនគេនោះគឺផ្ទៃមុខដូច្នេះវាគឺជាកន្លែងដំបូងដែលបង្ហាញនៃចំណាប់អារម្មណ៍និងត្រូវបានគេចាប់ផ្ដើមតែម្ដាយរបស់អ្នកធ្លាប់ប្រាប់ឲ្យអ្នកតែងតែញញឹមនៅពេលដែលជួបមនុស្សថ្មីដែរទេអ្នកប្រហែលជាមានអារម្មណ៍ធុញទ្រាន់មិនខាននោះទេក៏ប៉ុន្តែគាត់និយាយគឺពិតជាត្រូវហើយញញឹមគឺជាការចោះទន្តិចតែបានកម្រៃច្រើនញញឹមស្រស់បោះដើម្បីទទួលយករឿងរ៉ាវល្អៗនៅក្នុងជីវិតយ៉ាងណាក៏ដោយចុះមនុស្សអាចមើលដឹងថាវាគ្រាន់តែជាស្នាមញញឹមคล้ายៗឬក៏ស្នាមញញឹមដែលកើតចេញពីចិត្តដូច្នេះសូមរៀនញញឹមទៅតាមដំណើររបស់វាព្រោះវានឹងធ្វើឲ្យការញញឹមរបស់អ្នកកាន់តែទាក់ទាញការញញឹមប្រកបទៅដោយភាពស្មោះត្រង់ការញញឹមដែលមានលក្ខណៈប្រាកដប្រជាដែលចេញពីធម្មជាតិការសិក្សាបានបង្ហើបទៀតថាស្នាមញញឹមដែលមើលទៅតាក់ពីចិត្តរឹតតែសំខាន់ចំពោះមនុស្សស្រីនៅក្នុងកិច្ចសហប្រតិបត្តិការមនុស្សស្រីដែលញញឹមយឺតត្រូវបានគេចាត់ទុកថាជាមនុស្សដែលមើលទៅគួរឲ្យទុកចិត្តបានកន្លឹះដាតកំបាំងមួយទៀតនោះគឺត្រូវជៀសវាងកុំញញឹមទៅកាន់មនុស្សមួយក្រុមតែម្ដងព្រោះវាហាក់ដូចជាមិនសូវតាក់ទាញតល់តែសោះព្យាយាមផ្លាស់ប្ដូរស្នាមញញឹមរបស់អ្នកនៅពេលដែលអ្នកប្រស័យតាក់ទងជាមួយនឹងមនុស្សផ្សេងគ្នាផ្នែករបស់អ្នកគឺជាធនធានដ៏កម្រមួយនៅក្នុងការយកឈ្នះចិត្តមនុស្សវាត្រូវបានគេបង្ហើបឲ្យដឹងថាការនិយាយដោយមិនងាកឆ្វេងស្ដាំនឹងជួយឲ្យអ្នកទទួលបាននូវការគោរពនិងការស្រឡាញ់ពីមនុស្សជុំវិញប្រសិនបើអ្នកចង់ធ្វើទំនាក់ទំនងជាមួយនឹងមនុស្សកាន់តែច្រើនសូមរក្សាក្រសែភ្នែកជាមួយពួកគេទោះបីជាពួកគេមិនដឹងកំពុងនិយាយអ្វីក៏ដោយចុះអ្នកអាចដកក្រសែភ្នែកចេញទៅនៅពេលដែលចាំបាច់តែប៉ុណ្ណោះឥឡូវនេះយើងអាចនិយាយពីផ្នែកក្បាលដូចទៅហើយសូមងាកមកមើលពីការប្រើប្រាស់កាយវិការ body languages ដែលវាពិតជាមានឥទ្ធិពលជាខ្លាំងទៅលើចំណាប់អារម្មណ៍របស់អ្នកស្ដាប់ឬក៏មនុស្សដែលអ្នកកំពុងតែធ្វើអន្តរកម្មផងដែរសម្រាប់ការចាប់ផ្ដើមបឋមវាពិតជាសំខាន់ណាស់ដែលអ្នកក៏បីចាំថា
มันไม่ได้ซาตารีมันแนะจะมนุษย์จำไรนู้เต้เติบตระบานประพฤติจำไรตะเลเนียงตัวจะวิ่งนับเป็นเนียงตระบานสปาก้มนานามันแนะนับเป็นจุบคณีจิเลดมบงแนะเตยแต่เรียเตะปุเก๋เอาเป็นเปิเก๋จุบบัดจ้ะหรือก็อาจแนะจุบมนุษย์ได้ใบคณีอยู่ให้กระดาษจ่อแต่ก่อนนี้ก็จะเกิดปฏิบัติแต่แนะเตยทั่วดำใบเตะตีในจมาร้อมในขนมกาจุบคณีจิเลดมบงสนับเตยวิหารไปโดยจีจำไหลก็บรรทัยการศึกษาก็บันบังหารเตียถาประสันบันเนยกได้ปะมองระบอบเนี่ยในไปได้กำปงแต่ในยัยเวียดเวยเนี่ยเมื่อเตยหัดโดยจีมันกู้ไอตกจัดตอกแต่สอโดยเฉพาะส้มเรศซ่าในเพียบสงบสงานให้ตกได้ง่ายบีมองระบอบเนี่ยในเป้ได้เนี่ยในยัยได้ก็ไปเวยไกลวิก้าได้มันเตยง่ายปีนมวงในกลุ่มปราณระบอบเนี่ยการจะประดามหล่อหนังใกล้วิกาสมังก็นังเวยการซันตันนี่เป็นเพียบระลูนมันเป้ได้เนี่ยจุ่มนานามันเนี่ยจีเกลียปะทอมเนี่ยประหารจีมันคงวอลโดยจีถัดตานังเตยจีอย่างไม่ประสันบะเยอะมันมีจำนวนโดยขณีถัดตานังในยัยอัมพีเอาไว้เตอร์นอประสันบะประท็อปพิกเวียมันโจขณีสำนักหล่อเนี่ยก็นังรถเคยท่าการจับประดามหล่อคือจีเอาไว้ได้จำใบดำใบถวยการสันตเนียมวยดำนาการเตยบานอย่างระลูนมันโจใบดังนี้บำพอดดำใบจับประดามการสันตเนียระบอดเนี่ยเอาบานหล่อนู้ก็เนี่ยเตอร์ซูปอร์ดเมียนอัมพีมัดแพร่ระบบก็ได้เนี่ยสกอร์หรือเป็นเนี่ยรีบจำการวิธีได้หนังเตอร์จูรุมอย่างเทียบในไอซูปุเก้ในสำนูมวยจำนวนแตะโตตนังมนุษย์ไลอัดกำบัง The Mysterious Stranger โดยเฉพาะเนี่ยก็ต้องมีวิธีจับประดามการสันตเนียในกลุ่มไอในขนมก้าจิตติบัมพอดเนี่ยการอังเกยในกระบายมนุษย์จำไหลนูได้สดับเกณฑ์ในยัยด้วยหายพิจารณาสไฟโรกในจำน้อยได้บังการในการสันตเนียจมวยปุเกบานในขนมเรื่องแซมก๊อกจูกเลี้ยงตายแต่ปรับดมโมเมียนตลอดลีไปมนเปได้จูบจมูกนางเมกรองเมดำบอลหน้าเดตรกาจอจาโดยคณิตได้ใช้ตายแต่พิเภษาจมูกรอตีปรักษาแต่งมนนางเจงจะบ้างถัดตาเมตอบนู่เกมีเหล็กขณะสมบัติอย่างโดยมันได้ตายแต่เตียงเก้โดยเมียประหรือก่อไว้ใส่เตี้ยดำใบบินเชี่ยในการจำบังอาจจงชนะเก้โดยมันจำใบเตยจำนายกองตอบบานได้ริเตถึงอันนี้คือจีจำนายจับพระดามก็โดยจิการเตรียมเหล็กขณะบนเปประกูดประสันปัญญาสถัดในขนมอังประจมมวยในไอทัวร์ไว้บานกันตั้งงี้สรุปโดยการแนะนำนางมองหันปราบปีจำนวนพิเศษคลาระบบุกโกมันแน่วิธีนี้กรุ๊ปเนียก็นังเป็นอากาศสู้สำรวจบนต่อนังอาจจับได้มการสันตนีอย่างกกระกเกรงบ้านตายมาดองมวยมันดูจำไรอาจกำบังวิธีซะ The Mystery Stranger คือเจียประลอมโลกดอลใบมวยในอเมริกได้ในปนในมาร์คทวินส์ในเปดการแนะนำตรบันเฟอร์หลังหายการสันตนีตรบันจับพดามนุในไอพดาวตะเลอากาปเกริยาระบบกลัวในบานหายคำนี้นามันเนะจังในตรมสดับการสันตนีได้กู้ไอทนตรอนนุตีในยัยไบโอโฮจิสตังคลุตเดดอสมมติมันจะจับมันใจหายมันทางเขียวมันทางเก๋ฉบับเจียทนตรอนสลับให้โดยใช้ดำใบธเนียบานท้าแนะนำมันทัวเรื่องแบบนี้การล่างตะเลในนามันเนเตนูได้ทัวการสันตเนียจมูกเนนูส้มยกจัดตกแดะจมโบรเบียบได้ปูเกนยัยนังใช้ตอบตะวิ่งโดยการเปรียบเทียบอารมณ์นังสำเร็จระบบปูเกนังเอาไว้ได้ทัวกรุบขณียกจัดตกแดะนังโจร่วมในขนมการสันตเนียต่างออกประสันแบบปูเกยย่ำนังปรากายวิก้าได้เมียนจลนานุส้มทัวโดยขณีหรือประสันบามันเนเมียนอารมณ์ทาเบลวอลให้มนุษย์อังกฤษตำเร็จคลุ้นตะเลกับไอไวนุส่งเชียมเทอร์ตามการกูในเปิดเนี่ยเคยเอาแก่ในขนมการบังการในระเบียบใบพายในการสันตนีเรื่องได้เราบำพอดเนี่ยเตยแต่เทอร์นุคือเตยชื่อเจาะตะเลเอาไว้เนี่ยโครงดังในใหญ่เจียมบนดังอากาศปะเกลยาวิจมีนนี่คือบัตรเจสำคัญเจียงเปียกเบ็ดเนี่ยยกบอกปลาเตียนแต่รำนั้นเชียเวียงปีหยบบอได้เหมือนกูซ้ำมันซ้ำล้มหรือตะบานเกมเมอร์เคยทาจีเปียสได้บนโต๊ะนุโปรตีนนี้นังบังการอารามอวิจุเมียนสำหรับการบังการจำนวนอารามในเปรเนจูคเนียนในไอกรีดัมโบเรียนบังการการนำในยัยดัมเบย์ถอยได้คู่สันตเนียเบนโปรตีนบอสในยัยระหดมันเจ็ดได้เนี่ยประหารจีกัดในขนมจัดหาการจะใจคเนียเล่งปีในปีนู้คือมันสำคัญนังเช็คชีเปเวลียก็บันไดนี่คือจีกำหนดข้อชิโก้ดอสามันมวยได้มาดูกรบคเนียตั้งแต่กันในขนมการประกอบอาชีพกรรมนังจีบันไอกจนระบอบเนี้ยการจะใจคเนียปีนี้ปีนู้อาจเป็นได้มาโดยคเนียเต
ការបានយកចិត្តទុកដាក់ពីដៃគូសន្ទនាក៏នឹងធ្វើឲ្យពួកគេមិនធុញទ្រាន់នៅក្នុងការនិយាយដូចគ្នាដែរប្រសិនបើអ្នកមិនសូវមានជំនាញនៅក្នុងការជជែកលេងពីនេះពីនោះទេសូមត្រៀមសំណួរមួយចំនួនដែលអាចនឹងត្រូវសួរថាតើសំណួរដែលតែងតែសួរដែលចង់ស្ដាប់នរណាម្នាក់សំណួរទាំងអស់នោះតើអ្នកមកពីប្រទេសណាដែលភាសាអង់គ្លេសគេថា Where are you from ឬតើអ្នកធ្វើអ្វីដោយសារតែសំណួរនេះគឺជាសំណួរដែលសាមញ្ញដែលគេតែងតែសួរយកគួរដូច្នេះហើយមនុស្សតែងតែឆ្លើយខ្លីៗកំបុតកំបុយដូច្នេះជំនួសឲ្យការទទួលនៅចម្លើយដែលកំបុតកំបុតដូចជាខ្ញុំមកពីកម្ពុជាឬក៏ខ្ញុំមកពីភ្នំពេញឬក៏ខ្ញុំមកពីផ្សារចូលត្រៀមខ្លួននៅក្នុងការឆ្លើយសំណួរឲ្យបានសមរម្យដែលធ្វើឲ្យការសន្ទនានៅតែដំណើរការនៅក្នុងបទដ្ឋានដ៏ល្អដោយនាំនិយាយអំពីដង្ហេតុដែលគួរឲ្យចាប់អារម្មណ៍ឬរឿងខ្លីៗដែលបើកឱកាសសម្រាប់ចូលទៅនិយាយពីប្រធានបទផ្សេងថែមទៀតផងឧទាហរណ៍ប្រសិនបើអ្នកមកពីទីក្រុង Washington DC អ្នកអាចនិយាយប្រាប់ទៅពួកគេទៀតថាទីក្រុងនោះត្រូវបានរចនាឡើងដោយពួកអ្នករៀបចំប្លង់នៅឯទីក្រុងប៉ារីសដែរគឺជាមនុស្សតែមួយការឆ្លើយបែបនេះអាចជំរុញឲ្យការសន្ទនាកាន់តែបន្តដោយមិនដាច់ហើយការសន្ទនាគឺពិតជាគួរឲ្យទាក់ទាញមែនទែនបងគន្លឹះដ៏ល្អមួយទៀតគឺផ្ដោតទៅលើធ្វើជាអ្នកស្ដាប់ដល់ពូកែអ្នកដឹងពីរបៀបដែលធ្វើឲ្យដៃគូរបស់អ្នកនិយាយបន្តជាហូរហែមិនចេះចប់មិនចេះដាច់វាហាក់ដូចជាការផ្ទុយគ្នាបន្តិចមែនក៏ប៉ុន្តែមធ្យោបាយដ៏ល្អបំផុតមួយនោះគឺដើម្បីឲ្យមនុស្សយល់ថាអ្នកគឺជាដៃគូសន្ទនាដ៏ល្អគឺត្រូវនិយាយឲ្យតិចហើយយកចិត្តទុកដាក់ស្ដាប់ឲ្យបានច្រើនវិធីនេះនឹងធ្វើឲ្យដៃគូសន្ទនារបស់អ្នករវល់នៅក្នុងការនិយាយហើយពួកគេនឹងត្រូវលងស្នេហ៍អ្នកដោយអ្នកដែលសារទៅអ្នកពូកែស្ដាប់នឹងឯងនៅក្នុងសៀវភៅចិត្តសាស្ត្របាននិយាយថាអ្នកស្ដាប់ដល់ពូកែគឺជាអ្នកនិយាយដល់ពូកែវិធីសាស្ត្រមួយដើម្បីធ្វើឲ្យមនុស្សម្នាក់នៅតែបន្តនៅក្នុងការនិយាយគឺត្រូវប្រើឱកាសនៅពេលដែលពួកគេផ្អាកនិយាយដោយនិយាយបន្តនៅខាងចុងដែលពួកគេទើបតែនិយាយចប់ការធ្វើបែបនេះវាប្រៀបដូចជាការបោះបាល់ចូលទីឲ្យពួកគេលេងម្ដងទៀតចឹងអញ្ចឹងដែលអាចធ្វើឲ្យមនុស្សម្នាក់នៅតែបន្តនិយាយបានហើយអ្នកក៏អាចនាំពួកគេនិយាយពីរឿងអ្វីផ្សេងទៀតបានដូចគ្នាដែរវិធីសាស្ត្រដ៏ងាយស្រួលមួយនៅក្នុងការសរសើរអំពីភាពពូកែបង្កើតកិច្ចសន្ទនានោះគឺដឹងថាមនុស្សនៅក្នុងក្រុមទាំងអស់តើនរណាដែលមានរឿងល្អៗគួរតែចែករំលែករួចហើយត្រូវតែចេះណែនាំម្នាក់នោះឲ្យចែករំលែករឿងដែលពួកគេមានការធ្វើបែបនេះមិនត្រឹមតែផ្ដល់ភាពសប្បាយរីករាយដល់ក្រុមទាំងមូលនោះទេក៏ប៉ុន្តែអ្នកដែលលើករឿងរបស់គេគាត់ក៏អាចនិយាយនិងអរគុណចំពោះអ្នកដែលបង្កើតឱកាសទទួលបានប្រជាប្រិយភាពផងដែរហើយអ្នកក៏បីប្រកាសនៅក្នុងចិត្តថារឿងដែលអ្នកលើកយកមកនិយាយគឺជារឿងដែលសមរម្យមិនមែនជាអាចកំបាំងរបស់នរណាម្នាក់បើពុំដូច្នេះទេចិត្តសាស្ត្រនេះនឹងមិនបានផលល្អនោះទេវាតែងតែផ្ដោតផលអវិជ្ជមានទៅដល់អ្នកទៅវិញនោះទេរាល់ពេលដែលអ្នកនិយាយអ្នកគួរតែព្យាយាមជៀសវាងនិយាយអ្វីដែលធ្វើឲ្យខ្លួនអ្នកមើលទៅមិនคล้ายទៅជាមនុស្សល្អនៅពេលដែលមនុស្សចាប់ផ្ដើមស្គាល់គ្នាកាន់តែច្រើនពួកគេកាន់តែមានអារម្មណ៍ចង់ឲ្យយើងនិយាយរឿងផ្ទាល់ឬក៏ប្រាប់ពួកគេពីចំណុចខ្សោយរបស់យើងជាដើមនេះគឺជាកំហុសមួយដែលអ្នកមិនគួរអនុវត្តនោះឡើយលុះត្រាតែម្នាក់នោះត្រូវបានធ្វើឲ្យអ្នកស្ញប់ស្ញែងរួចទៅហើយនៅការបង្ហាញអំពីអាចកំបាំងផ្ទាល់ខ្លួនក៏នឹងធ្វើឲ្យពួកគេកាន់តែឆ្ងល់អំពីអ្វីផ្សេងទៀតដែលអ្នកមានដូចគ្នាបង្កើតទំនាក់ទំនងតាមរយៈការធ្វើត្រាប់ការបន្តតាមក្រោយនិងធ្វើដូចជាមិត្តភក្តិជិតស្និទ្ធនឹងគ្នានេះគឺជាការពិតនៃធម្មជាតិរបស់មនុស្សដែលជាជំនួយនៅក្នុងការចងចាំមនុស្សតែងតែមានទំនោរចូលចិត្តអ្នកដែលមានចរិតលក្ខណៈស្រដៀងទៅនឹងខ្លួននេះគឺជាអ្វីដែលអ្នកប្រើដើម្បីជាគុណប្រយោជន៍របស់អ្នកសម្រាប់រំលេចនៅលក្ខណៈដែលស្រដៀងគ្នាដែលអ្នកមានជាមួយមនុស្សដែលកំពុងតែបង្កើតនៅការសន្ទនាដ៏ស្វិតស្វាញដោយដែលគេនិយាយថាការធ្វើត្រាប់តាមគឺជាទម្រង់នៃការនិយាយដោយយកចិត្តទុកដាក់ដូច្នេះចូលប្រើវាដើម្បីអ្នកមានភាពងាយស្រួលនៅក្នុងការចោះសម្រង់ជាមួយនឹងអ្នកដទៃតើពួកគេធ្វើចលនាយ៉ាងដូចម្តេចតើពួកគេធ្វើចលនាមួយដោយប្រុងប្រយ័ត្នឬក៏ដោយភាពភ័យខ្លាចនិងកញ្ចក់កញ្ឆោងនៅពេលដែលអ្នកឆ្លុះបញ្ចាំងអំពីចលនារបស់មនុស្សពួកគេក៏នឹងមានអារម្មណ៍កាន់តែធូរស្រាលនៅពេលនៅក្បែរអ្នកទោះបីជាពួកគេមិនដឹងច្បាស់ថាមូលហេតុអ្វីក៏ដោយចុះដូចគ្នាដែរសម្រាប់ភាសានិយាយក៏អញ្ចឹងដែរសូមព្យាយាមប្រើពាក្យនិងឃ្លាប្រយោគឲ្យដូចទៅនឹងឃ្លាដែលពួកគេប្រើដែរឧទាហរណ៍ប្រសិនបើអ្នកកំពុងតែនិយាយជាមួយនរណាម្នាក់ដែលគេនិយាយថាពួកគេធ្វើការឲ្យភ្នាក់ងារផ្សាយពាណិជ្ជកម្មមួយ
ส่วนก็สงกอลท้าพวกแกมันบ้านแต่ให้เวทจีกรมพลนูเตให้เนี่ยก็เตยแต่ปลาเปียนั่งตามในใดในเป็นดันยัยปีกันไหลเถื่อก้าระบบพวกแกเนี่ยไอ้บ่จมเฮียนเติมหมกมวยจมเฮียนเตี้ยโดยปลาเปียได้แตะโต้งตะนึงจำนับอารมณ์ระบบพวกแกประสันประเดะโจจัดเลงกีฬาวีโกนบ้าเนี่ยอาจช่วยปรับพวกแกโดยเวียบาลเนี่ยกั้นแต่ไง hit a home runประสันบาการจิตตูคือเชี่ยจำนองจำนวนจัดระบบโปเกนู้เนี่ยก็ไอ้สมาคมโปเกดาวดีใหญ่ปีพนัยมวยในกรณีวักระบบเนี่ยเชี่ยดาววิธีมวยเตี้ยดำไปบังการในตำแหน่งตำแหน่งดอลลาร์นู้คือเตยชอบบรรโตสำเร็จได้ไปทราบปัจจัยกระเตะกับตาเฟลลิงเกมให้ปลาเปียไว้เซ็งดำไปบังเจาะปีอารมณ์รวมเพิ่มระบบเนี่ยในขณะเป็นได้ยังในยัยยังแต่งแต่ชายตอบแต่ได้สบายประวัติจะมุ่งเปียท่าได้ไปเป็นเจ้าท้ายังกลมป้องแต่ยกจิตตกได้อย่างนั้นก็ได้จ้ะประสานไปในจังเป็นเจ้งจำนับอารมณ์ได้หล่อจีนังเนะกูแต่ปลาประโยชน์เป็นเล่งได้ไปเป็นเจ้าปรับได้กู้สันตเนียระบบเนี่ยเป็นเจ้ากลมป้องสดับโปเกมอนโดยเจ้าประโยชน์ในขนมเรื่องดัดตรมตรึกเฟอร์ขยมโยลปีมูลไฮเดเนะเฟอร์เวียการในยี่แบบนี้นั่งช่วยได้กู้สันตเนียระบบเนี่ยเคยท้าเนี่ยเป็นจีโยนเอาไว้ได้เกี่ยกลมป้องแต่ในยัยดับเป็นประกอบเมนเปียดเมนประสิทธิภาพพวกปีมัดเซนเตียดดำไปบังการตำแหน่งตำแหน่งระบบเนี่ยอ้อยกันแต่สนับสนุนลุ้เยิงนั่งระบบเยิงพิจารณามนุษย์เมียนตำแหน่งปลาเปียต่างๆนี่ในไปได้ในยัยจะมือหนึ่งมือแพ้นั่งได้กู้โดยจัดสนับระบบพวกแกปนอโดยปลาเปียต่างปีนี้จีมือหนึ่งมันเนี้ยได้จังรับอ่านเวียนนั่งบังการระเบื้องในจำนวนมือตะเพียบอ้อยพวกเจียงม้วนมวยกำระเตียนโดยเฉพาะจะเจียงในยัยถ่าแต่เนี่ยเกิดอย่างน่าจมพูอาภิบาลกล้องทำไมมันนี้ได้กลมปงแต่จอบชนะสะระบ้องในใยทาแต่เนี่ยกระทาเยอะหนึ่งเวต่ำไหลอย่างไม่เตออมปีอาภิบาลกล้องมันนี้chỉ trong một chóm riêngในใยเล่นแบบกล่อมแผลงคล้ายๆเวคือจิกรืออย่างมอมต้อมในตำแหน่งตำโน้งดอจัดสนับต่างหลายประสันประเดี๋ยวประยับจังบ่งการเอเมียนจำนองมัดเพียบอย่างชาบระฮะส้มจองจำในเปรการในใยกล่อมแผลงในการสาวรวมขึ้นในการลายให้เนี่ยนังเคยเวียนมาดองเตี้ยในไปกลอยเพลียมนู้เนี่ยนังเมียนอนุสาวรีย์ชรานจะบุยขึ้นนี่ได้มานายบ่มเพลงบ้านระเบียงเนี่ยทั้งปีโป้คือเนี่ยนั่งได้กูสันตเนียระบอดเนี่ยนังหายเตยใจลวงล้มธนาถนอมนังพดอการสดซ่าได้เพลียมการสดซ่าคือจะดึงหล่อเบียกรอนแต่จะตื่นได้ปนเนาะกับปัญหาในขนมการอวดจัดแสดงเวียบันพดอพ่อเราไปจมีนประสันบามนุได้เตยสดซ่ากระทะเนี่ยสดซ่าได้ขมิ้นเพสมอตรองโดยเฉพาะยกล้อเนี่ยกูเตะสดซ่าได้ประยาวเป็นใต้เวลาจริงตรงเบอร์มวยในการทำแบบนี้คือเนี่ยเตยไอเกลการสดซ่าระบอลเนี่ยตามระยะมัดเพชรเนี่ยสกอร์โดยมีเพียกีดีใบนำการสดซ่านู่ตะปรังโดยเฉพาะเนี่ยต้องงอគ្នាตัวตัวเปียนังนอมซ่านังมีอารมณ์ทะเลาะโดยគ្នាโดยเฉพาะได้ประสิทธิ์บันเนี่ยเตยบานเก็บพัดด้ามอ้อยปอมนำตัวเปียสดซ่าแต่การนามันเนี่ยปัตเตยแต่ประกอบท้าเนี่ยบานปรับตามเอาไว้ได้เก็บบานนุพดำปัตตอมอกเนี่ยก็นังเคยท่าในขนมเนี้ยจะเนี่ยนำเปียดล้อมันเนี่ยนั่งตัวบ้านในอัฐะปล่อยย่อยพองใดจากนั้นก็ได้บันเนี่ยประกาศสดซ่าได้พิต่อสมจีเวียงกลมสดซ่าได้ตรังเป็นพิต่อยจะวิ่งเนี่ยกรันแต่บิ่งโจ้ในขนมมันเตยบ่ระบอเนี่ยบานหายอุติหอเนี่ยไอซูในน้ำมันเนี่ยแต่สกสบายจีเต้ให้บรรทอมอกกระเลยมือปุกเก้บรรติให้สูดหาเนี่ยมือตื้อโดยจิมอมตอมดอลหายในขนมไงนี่หรือก็บังหางการกรบระบอเนี่ยตึกการนามันเนี่ยโดยสูปุกเก้อุติหอสมัยก่อนช่วยนายนอมโพชนียธานาได้หรอในบางหางท้าเนี่ยยกจัตุกดักตะเลการนายน้อมปีก่อนประสันบันเนโยธากาละเตสะกูแต่สดใสจอมจอบันติเนี่ยสสาบานเพลียมตายมาดองได้จิตุเตอร์มนุษย์กรุบขณีอาจมีอารมณ์ถามปุกเกตเฟอร์บานละอหายแต่มันเซอร์มีนามันเนี่ยจับอารมณ์โดยเฉพาะโดยกรอนแต่สดใสปุกเกทานเนี่ยเฟอร์บานละอนะนู้นังถวยปุกเกรีดีเป็นมวยทั้งไงตายมาดองสมจองจำท้าการสดใสเพลียมคือกันแต่ละอกำรงจำดอสัปดาห์กลอยเองโจถวยการสดใสเพลียมบาเมียนอากาศให้นู้ในเปเดนามันเนี่ยเติบแต่เป็นจอบการเฟอร์บอลบังห้างระบบปุกเกการสดใสเพลียมคือปีใส่มงคลโปรการในใหญ่จิตสาธารณะคือจิตกิจการดอปิบะมวยสำหรับมนุษย์ตัวใบจิตการปิดก็ดอยจงก็ปุกเกในใจสบายใจได้บานลือปีสดซ่าระบอดเนี่ยก็ปันได้สำหรับเนี่ยได้จัดสนับดังเนี่ยบ่มพอดเนี่ยมันไอเจแต่เลิกสดซ่าปุกเกโดยข้อมปีการเปิดนูไล
ប្រសិនបើអ្នកចង់ផ្ដល់នូវការសរសើរដ៏មានន័យចំពោះមនុស្សពិសេសនៅក្នុងជីវិតអ្នកគ្រាន់តែប្រាប់ពួកគេអំពីលក្ខណៈពិសេសដ៏ជាក់លាក់មួយដែលអ្នកពិតជាកោតសរសើរទៅបានហើយអាចជាការពូកែតែងខ្លួនគួរឲ្យតាក់ទាញឬក៏ភាពអំណត់តស៊ូរបស់ពួកគេជាដើមប្រសិនបើអ្នកស្មោះត្រង់និងពូកែនៅក្នុងការសរសើរពួកគេប្រកាសជាពេញចិត្តពេញថ្លើមទាំងមាក្ខទាំងអស់នោះជាក់ជាមិនខាននោះឡើយត្រូវចេះគិតពិចារណាឲ្យបានម៉ឺងម៉ាត់នៅក្នុងទំនាក់ទំនងរបស់អ្នកជាពិសេសនៅពេលនិយាយទៅដល់ការពឹងពាក់គ្នាយើងបាននិយាយអំពីមូលដ្ឋានគ្រឹះជាច្រើនសម្រាប់សិល្បៈនៅក្នុងការនិយាយជាមួយនឹងបុគ្គលណាម្នាក់ដែលយកឈ្នះចិត្តរបស់ពួកគេបានរួចមកហើយឥឡូវនេះសូមងាកមកនិយាយអំពីល្បិចមួយចំនួនដើម្បីធ្វើឲ្យអ្នកនាំមកគេនៅក្នុងជំនាញទំនាក់ទំនងមធ្យោបាយដ៏ងាយមួយដើម្បីធ្វើឲ្យទំនាក់ទំនងរបស់អ្នកបានល្អប្រសើរឡើងគឺត្រូវពិចារណាឲ្យបានច្រើនបំផុតតាមដែលអាចធ្វើទៅបានដំបូងអ្នកត្រូវយល់ថាមនុស្សរត់ពីកន្លែងមួយទៅកន្លែងមួយទៀតជាពិសេសនោះគឺនៅថ្ងៃដែលរវល់ខ្លាំងដូច្នេះអ្នកត្រូវតែជាអត់ធ្មត់ទុកឲ្យពួកគេរអ៊ូខ្លះទៅដើម្បីពួកគេដកអារម្មណ៍មួម៉ៅចេញពីក្នុងទ្រុងឲ្យអស់សិនហើយព្យាយាមបង្ហាញឲ្យពួកគេឃើញថាអ្នកយល់ចិត្តពួកគេនិងជួយឲ្យពួកគេត្រជាក់ចិត្តនៅពេលដែលពួកគេត្រជាក់ចិត្តត្រជាក់ថ្លើមហើយអ្នកក៏អាចនិយាយប្រាប់ពួកគេអំពីអ្វីដែលមាននៅក្នុងចិត្តអ្នកបានហើយទី2ត្រូវប្រកាសថាអ្នកមិនរត់ចោលនៅក្នុងការសន្ទនានេះទេឧទាហរណ៍នៅពេលដែលទៅញ៉ាំអីជុំគ្នាមិត្តរបស់អ្នកកំពុងតែនិយាយរឿងមួយប្រាប់បានពាក់កណ្ដាលទៅហើយស្រាប់តែអ្នករត់តុកមកកាត់ចង្វាក់ដើម្បីទទួលបានការកំងពីអ្នកបន្ទាប់ពីកំងរួចហើយចូលកុំភ្លេចងាកទៅរកមិត្តភ័ក្តិរបស់អ្នកវិញហើយឲ្យពួកគេនិយាយបន្តពីអ្វីដែលកំពុងតែសន្ទនាគ្នានោះកលឹះទី3នោះរឿងដែលសំខាន់បំផុតគឺមិនតាន់បាននិយាយនៅឡើយមនុស្សគ្រប់គ្នាតែងតែមានពេលខ្លះក៏សង្ឃឹមថាគ្មាននរណាម្នាក់ក៏សម្គាល់ពីសកម្មភាពរបស់ពួកគេនោះទេឧទាហរណ៍គេបានបញ្ចេញឧស្ម័នកាបូនិកមកក្រៅឬក៏ភាសាបច្ចេកទេសដែលយើងហៅថាផោមនៅពេលដែលកំពុងនៅក្នុងជំនុំគ្នាច្រើនក៏ប៉ុន្តែវាមិនមែនមានន័យថាអ្នកឬក៏អ្នកផ្សេងទៀតចាំបាច់ត្រូវតែធ្វើដឹងធ្វើលើនោះទេពួកគេគ្រាន់តែធ្វើដូចជាមិនមានរឿងអ្វីកើតឡើងទៅត្បិតផោមគឺជាកត្តាធម្មជាតិដែលមិនអាចទប់បានហើយបន្តការសន្ទនាដូចជាធម្មតាសូមធានាថាមិត្តរបស់អ្នកនឹងដឹងគុណអ្នកអស់មួយជីវិតអំពីការលះបង់ដ៏ធំធេងនេះតម្រងចុងក្រោយនៃអកប្បកិរិយាដែលចេះពិចារណាគឺធ្វើឲ្យសិល្បៈនៃការពឹងពាក់គ្នាមានភាពល្អឥតខ្ចោះអ្នកប្រហែលជាបានដឹងនៅអារម្មណ៍នៅពេលអ្នកដទៃជួយឲ្យដោះស្រាយបញ្ហាថាវាបានធូរស្រាលប៉ុណ្ណាក៏ប៉ុន្តែប្រសិនបើមាននរណាម្នាក់មកសុំឲ្យអ្នកផ្អាកធ្វើអ្វីទាំងអស់ដើម្បីទៅជួយគេធ្វើកិច្ចការពួកគេភ្លាមៗនោះវាគឺជារឿងខុសឆ្គងពួកគេចេញមកយ៉ាងឆ្លើយខុសទំនងមកមិនច្រឡំគេដូច្នេះចូលកុំធ្វើខ្លួនបែបនេះឲ្យសោះករណីដែលស្រដៀងគ្នានេះដែរប្រសិនបើអ្នកជួយអ្វីទៅដល់នរណាម្នាក់សូមកុំសួររកការតបស្នងមកវិញភ្លាមៗឲ្យសោះផ្ទុយទៅវិញទុកពេលវេលាឲ្យពួកគេដឹងថាអ្នកធ្វើវាដោយសារតែមិត្តភាពចាំពេលក្រោយចាំសុំឲ្យពួកគេជួយក៏វាមិនចេះជួផ្អូមទៅណានោះដែរជាចុងបញ្ចប់ត្រូវដឹងថាយើងទាំងអស់គ្នាទទួលបានបន្ទុកពីអ្វីដែលយើងធ្វើសម្រាប់មិត្តភ័ក្តិនិងមិត្តរួមការងារដូច្នេះត្រូវប្រកាសថាអ្នកបានថ្លែងអំណរគុណនិងអរគុណទៅដល់អ្នកដែលតែងតែជួយទៅដល់អ្នកជានិច្ចការនិយាយឲ្យប្រកបទៅដោយជំនាញវិជ្ជាជីវៈគឺមានសារៈសំខាន់សម្រាប់ជោគជ័យនៅក្នុងអាជីពការងារប្រសិនបើអ្នកជាអ្នកធ្វើការដោយមហិច្ឆតាអ្នកប្រហែលជាកំពុងរិះរោចមធ្យោបាយដើម្បីទាក់ទាញចំណាប់អារម្មណ៍ពីថៅកែនិងបង្កើនសន្ទុះការងារនៅក្នុងអាជីពការងាររបស់អ្នកជាក់ជាមិនខាននោះឡើយយុទ្ធសាស្ត្រគន្លឹះសម្រាប់រឿងនេះគឺត្រូវធានាថាអ្នកតែងតែធ្វើដោយមានជំនាញនិងប្រកបទៅដោយវិជ្ជាជីវៈទី1នៅពេលដែលអ្នកនិយាយជាមួយនឹងចៅហ្វាយនាយសូមកុំនិយាយពង្រៀងដានឲ្យវែងឆ្ងាយត្រូវនិយាយឲ្យចំនឹងសាច់ការមនុស្សដែលមានតួនាទីសំខាន់គឺមិនចេះសាំញ៉ាំហើយគេក៏មិនមានពេលអង្គុយស្ដាប់អ្នកបែកអូហូស្ទឹងនោះដែរលើពីនេះទៅទៀតត្រូវព្យាយាមរក្សាការផ្ដោតអារម្មណ៍ទៅលើ topic ដែលអ្នកកំពុងតែនិយាយដោយចាប់ផ្ដើមប្រយោគរបស់អ្នកជាមួយនឹងពាក្យថាអ្នកនោះអ្នកស្ដាប់ក៏នឹងយកចិត្តទុកដាក់ខ្ពស់ចំពោះពាក្យជាបន្តមិនខានដោយហេតុនេះហើយនៅពេលដែលអ្នកកំពុងតែពិចារណាពីការចង់ប្រាប់ទៅលើរឿងអ្វីមួយទៅកាន់នរណាម្នាក់ចូលគិតអំពីអ្វីដែលអ្នកស្ដាប់និងប្រតិកម្មតមកវិញនិងព្យាយាមគិតទុកជាមុនអំពីការសន្ទនារបស់អ្នកជាឧទាហរណ៍ប្រសិនបើអ្នកគិតថាពួកគេរីករាយនឹងស្ដាប់នៅអ្វីដែលអ្នកចង់ប្រាប់ចូលប្រាប់ពួកគេដោយទឹកមុខញញឹមញញែមចុះ
ក៏ប៉ុន្តែប្រសិនបើវាជាដំណឹងមួយដែលគួរឲ្យខកចិត្តសូមប្រាប់ពួកគេដោយការចូលរួមសោកស្ដាយសូមគិតពីអ្វីដែលអ្នកស្ដាប់អាចចាប់អារម្មណ៍ផងដែរប្រសិនបើអ្នកកំពុងតែជួបជាមួយនឹងអតិថិជនដែលមានសក្តានុពលកុំគ្រាន់តែប្រាប់ពួកគេពីមុខតំណែងរបស់អ្នកចូលប្រាប់ពួកគេពីអ្វីដែលអ្នកធ្វើឲ្យមានប្រយោជន៍សម្រាប់មនុស្សប្រសិនបើអ្នកជាគណនេយ្យករប្រាប់ពួកគេថាខ្ញុំគឺជាអ្នករៀបចំហិរញ្ញវត្ថុឲ្យគេហើយព្យាយាមរកវិធីសាស្ត្រថ្មីៗសម្រាប់ពួកគេដើម្បីអាចសន្សំលុយបានប្រសិនបើអ្នកជាអ្នកច្នៃម៉ូដសក់សូមប្រាប់ពួកគេថាការងាររបស់អ្នកគឺរកម៉ូដសក់ថ្មីៗឲ្យសមទៅនឹងទម្រង់មុខរបស់អតិថិជនជាដើមក៏ប៉ុន្តែនៅក្នុងការប្រស័យទាក់ទងក៏មានកំហុសឆ្គងជាច្រើនដែលអាចកើតឡើងផងដែរនៅក្នុងការដែលពួកគេព្យាយាមនិយាយឲ្យមានវិជ្ជាជីវៈទាំងនេះគឺជាកំហុសដ៏សាមញ្ញមួយដែលគ្រប់គ្នាមិនសូវគិតដល់នោះឡើយប្រសិនបើអ្នករកឃើញថាអ្នកមានចំណុចមួយចំនួនដែលស្រដៀងគ្នាទៅនឹងដៃគូសន្ទនារបស់អ្នកសូមកំឡុនមាត់ជ្រុលហួសហេតុពេកដូចជានិយាយថាអូវ៉ាវខ្ញុំក៏អញ្ចឹងដែរការឆ្លើយតបប្រកបទៅដោយវិជ្ជាជីវៈគឺរក្សាភាពស្ងប់ស្ងាត់ហើយទុកវាឲ្យបង្ហាញចេញមកដោយខ្លួនឯងនៅក្នុងកំឡុងពេលនៃការសន្ទនានោះដៃគូម្ខាងទៀតនឹងភ្ញាក់ផ្អើលអំពីភាពអត់ធ្មត់របស់អ្នកជាក់ជាមិនខាននោះឡើយទី2អ្នកគួរតែជៀសវាងពីការប្រើភាសាក្រៀមទាំងអស់ទី3កុំសួរគេថាតើអ្នកធ្វើអ្វីផ្ទុយទៅវិញសួរពួកគេដូចជាតើអ្នកចំណាយពេលធ្វើអ្វីភាគច្រើនមនុស្សមួយចំនួនមិនចូលចិត្តនិយាយអំពីការងារប្រចាំថ្ងៃរបស់ពួកគេនោះទេក៏ប៉ុន្តែពួកគេរីករាយនឹងជជែកអំពីឆន្ទៈរបស់ពួកគេហើយចុងក្រោយត្រូវចាំថាអ្នកនិយាយដែលមានវិជ្ជាជីវៈមិននិយាយបង្អាប់គេមិនឲ្យគេបាក់មុខឬយកពាក្យកំ pl ែងលេងសើចមកនិយាយឲ្យគេមិនសប្បាយចិត្តយកសើចលេងនោះឡើយតែងតែធ្វើជាម្ចាស់ការទៅលើខ្លួនឯងដោយការបែងចែកពេលវេលាសម្រាប់អាជីវកម្មនិងពេលកំសាន្តឲ្យដាច់ពីគ្នាហើយត្រូវប្រកបទៅដោយភាពស្មោះត្រង់សម្រាប់អាជីពការងារការត្រូវបានតម្លើងតំណែងគឺពិតជាពិបាកណាស់ទៅហើយក៏ប៉ុន្តែនៅពេលដែលអ្នកបានឡើងតំណែងខ្លាយទៅជាមេគេក៏នឹងមានការលំបាកផ្សេងទៀតដោយឡែកផងដែរគឺធ្វើយ៉ាងណារក្សាតំណែងនោះឲ្យបានល្អគន្លឹះដ៏សំខាន់សម្រាប់ធ្វើការទាំងឡាយគឺត្រូវបែងចែកម៉ោងការងារនិងម៉ោងផ្ទាល់ខ្លួនឲ្យដាច់ស្រឡះពីគ្នាតែម្ដងអ្នកកំពុងញ៉ាំអាហារថ្ងៃត្រង់ដែលពិភាក្សាអំពីចំនួនក៏ដោយក៏មិនត្រូវចាប់ផ្ដើមនិយាយរឿងការងារភ្លាមនោះដែរគួរតែទៅរងចាំរហូតដល់អ្នកញ៉ាំបង្អែមលាងមាត់សិនជាពិសេសចំពោះកិច្ចការដែលត្រូវពិភាក្សាគ្នាដ៏ស៊ីជម្រៅឬក៏ច្រាស់ជម្រៅទទួលដាំទៀនជម្រៅជាដើមយ៉ាងណាក៏ដោយគ្មាននរណាម្នាក់ចង់ឲ្យបរិយាកាសនៃការញ៉ាំអាហាររបស់ពួកគេត្រូវបានបំផ្លាញដោយការនិយាយគ្នាអំពីអាជីវកម្មនោះទេស្រដៀងគ្នានេះដែរសម្រាប់ពិធីជប់លៀងអាចជាឱកាសដ៏ល្អសម្រាប់ការបង្កើតទំនាក់ទំនងថ្មីៗក៏ប៉ុន្តែវាមិនមែនជាពេលវេលាល្អនៅក្នុងការពិភាក្សាអំពីបញ្ហាធុរកិច្ចសំខាន់នោះទេត្រូវណាត់ជួបជុំគ្នាដើម្បីនិយាយជាលក្ខណៈឯកជននៅពេលក្រោយនៅពេលដែលដល់ពេលនិយាយអំពីរឿងការងារអ្នកត្រូវតែប្រកាន់ខ្ជាប់នូវភាពស្មោះត្រង់ជានិច្ចជាពិសេសនៅពេលដែលអ្នកនិយាយអំពីគុណសម្បត្តិរបស់ខ្លួនឯងនៅខណៈពេលអ្នកកំពុងតែជួបឬក៏បញ្ចុះបញ្ចូលអតិថិជនមនុស្សជាទូទៅតែងតែនិយាយថាតើអតិថិជននឹងទទួលបានអត្ថប្រយោជន៍ប៉ុណ្ណាពីផលិតផលរបស់ពួកគេក៏ប៉ុន្តែពួកគេក៏នឹងភ្លេចនិយាយពីអ្វីដែលអតិថិជននឹងទទួលបានបន្ទាប់ពីការព្រមព្រៀងគ្នានោះនៅខណៈពេលដែលអ្នកគិតថានេះគ្រាន់តែជាការគួរសមទៅកាន់អតិថិជនវាអាចទៅជារឿងដែលខាតបង់ទៅវិញផ្ទុយទៅវិញឲ្យគ្រាន់តែនិយាយដោយភាពស្មោះត្រង់អំពីអត្ថប្រយោជន៍ដែលទាំងសងខាងនឹងទទួលបានវានឹងមានប្រសិទ្ធភាពច្រើនជាងធ្វើបែបនេះពួកគេនឹងមិនគិតថាអ្នកកំពុងតែព្យាយាមបង្ខំពួកគេនោះទេកុំខ្លាចនៅក្នុងការធ្វើខុសអាជីវកម្មមួយចំនួនពេញចិត្តឲ្យមានការឆ្កំឆ្គងកាត់ឡើងជាមួយនឹងអតិថិជនពួកគេព្រោះការអនុញ្ញាតឲ្យពួកគេធ្វើឲ្យអតិថិជនរំភើបតាមរយៈការប៉ះប៉ូវរបស់ពួកគេកុំខ្លាចនៅក្នុងការធ្វើខុសអាជីវកម្មមួយចំនួនពេញចិត្តឲ្យមានការឆ្កំឆ្គងកាត់ឡើងជាមួយនឹងអតិថិជនរបស់ពួកគេព្រោះវាអនុញ្ញាតឲ្យពួកគេធ្វើឲ្យអតិថិជនរំភើបចិត្តតាមរយៈការប៉ះប៉ូវទៅវិញដូច្នេះប្រសិនបើអ្នកបង្កឲ្យមានកំហុសមកលើអតិថិជនដូចជាការផ្ញើផលិតផលខុសអ្នកត្រូវចេញមុខសុំទោសជាមួយនឹងអតិថិជននិងបង្ហាញពីការទទួលខុសត្រូវទៅលើកំហុសឆ្គង
โดยการផ្ដល់ជូនដោយការបញ្ចុះតម្លៃឲ្យពួកគេឬក៏ free ដែលជញ្ជូននៅពេលពួកគេកំងលើក្រោយជាដើមការធ្វើតាមវិធីនេះអ្នកប្រហែលជាអាចចាប់អតិថិជនម្នាក់នោះបានហើយអតិថិជនម្នាក់នោះប្រហែលជានឹងជួយផ្សព្វផ្សាយ post check in សរសើរពីសេវាកម្មរបស់អ្នកថែមទៀតផងគន្លឹះចុងក្រោយមួយដែលប្រកាសជាអាចធ្វើឲ្យពួកគេទទួលបានក្តីរំភើបនោះគឺខ្លួនឯងត្រូវធ្វើជាអ្នកទះដៃសាទរឬក៏បញ្ចេញមតិយោបល់មុនអ្នកដឹកនាំតែងតែដើរមុនគេតើត្រូវទេពួកគេមិនរងចាំឲ្យអ្នកដទៃប្រាប់ពួកគេពីអ្វីដែលត្រូវធ្វើនោះទេដូច្នេះនៅក្នុងកម្មវិធីជួបជុំអ្នកអាចយកឱកាសបង្ហាញពីភាពជាអ្នកដឹកនាំរបស់អ្នកបានយ៉ាងប្រកបដោយប្រសិទ្ធភាពខ្ពស់ដោយធ្វើជាមនុស្សដំបូងនៅក្នុងការបង្ហាញការអបអរសាទរឬក៏ផ្ដល់ជាមតិយោបល់អ្វីមួយទៅកាន់មនុស្សដែលកំពុងតែចូលរួមការត្រៀមខ្លួនទុកជាមុនគឺមានអត្ថប្រយោជន៍សម្រាប់ការប្រជុំបើសិនបើអ្នកចង់ធ្វើឱកាសជោគជ័យកាន់តែខ្ពស់នៅក្នុងការចរចាជាមួយនឹងមនុស្សដែលអ្នកពុំធ្លាប់ស្គាល់ពីមុននោះទេការត្រៀមខ្លួនទុកជាមុនខ្លះៗអាចផ្ដល់ប្រយោជន៍យ៉ាងច្រើនមហាសាលដំបូងអ្នកត្រូវប្រកាសថាអ្នកខ្លួនឯងមានរឿងសំខាន់ដែលត្រូវយកមកនិយាយការសិក្សាមួយបានបង្ហាញឲ្យដឹងថាមនុស្សដែលចេះប្រើពាក្យស៊ីជម្រៅនិងចេះពាក្យបែបច្រើនគឺតែងតែមានមនុស្សដែលមានបញ្ញាបាធិខ្ពស់និងមនុស្សដែលមានគំនិតច្នៃប្រឌិតដូច្នេះវាអាចជារឿងល្អនៅក្នុងការរៀនពីពាក្យបច្ចេកទេសដើម្បីយកមកជំនួសពាក្យដដែលមួយចំនួនដែលមាននៅក្នុងការនិយាយចូលគិតតាមវិធីនេះប្រសិនបើអ្នករៀនប្រើពាក្យថ្មីឲ្យបានមួយពាក្យនៅក្នុងមួយថ្ងៃនៅក្នុងរយៈពេល2ខែអ្នកនឹងត្រូវបានគេស្គាល់ថាគឺជាមនុស្សឆ្លាតនិងជាមនុស្សដែលពូកែលែងពាក្យពេចន៍វោហារសាការចេះប្រើសម្រង់ពាក្យសម្ដីខ្លីៗរបស់អ្នកប្រាជ្ញដែលយើងហៅថា quote គឺកាន់តែបញ្ជាក់ពីភាពចំណេះដឹងរបស់អ្នករាល់ពេលដែលអ្នកឃើញសម្រង់ស្ដីល្អៗចូលកត់ត្រាវាទុកហើយយកវាមកប្រើនៅពេលណាដែលអ្នកយល់វាច្បាស់អ្នកនឹងសម្គាល់ឃើញថាពេលណាដែលអ្នកត្រូវយកវាមកប្រើហើយប្រើវាយ៉ាងមានប្រសិទ្ធភាពបំផុតការត្រៀមខ្លួនទុកជាមុនអាចមានប្រយោជន៍យ៉ាងខ្លាំងប្រសិនបើអ្នកផ្ដោតទៅលើមនុស្សដែលនឹងត្រូវជួបនោះឧទាហរណ៍ប្រសិនបើអ្នកនឹងត្រូវចូលរួមសន្និសីទពាណិជ្ជកម្មឬកម្មវិធីដែលស្រដៀងគ្នានេះសូមរៀនពាក្យពេចន៍ដែលតាក់ទងទៅនឹងប្រធានបទនៃកម្មវិធីដូចជាការអានកាសែតឬក៏អត្ថបទនៅលើគេហទំព័រផ្សេងៗអ្នកក៏នឹងធ្វើឲ្យអ្នកស្ដាប់កោតសរសើរជាមិនខាននោះឡើយការមានចំណេះដឹងតាក់ទងទៅនឹងប្រធានបទដូចនេះអ្នកនឹងបង្កើតឱកាសដែលអ្នកនឹងត្រូវបានគេទទួលស្វាគមន៍នៅក្នុងរង្វង់មនុស្សសំខាន់និងត្រូវបានគេគោរពរាក់ទាក់ជាងអ្នកចូលរួមឯទៀតនេះគឺជាអាចកំបាំងមួយដែលមនុស្សភាគច្រើនមិនសូវដឹងនោះទេស្រដៀងគ្នានេះដែរនៅពេលអ្នកទិញទំនិញដែលមានតម្លៃថ្លៃដូចជាឡានជាដើមនៅពេលអ្នកមានចំណេះដឹងពីមុខងារនិងព័ត៌មានលម្អិតអំពីរបៀបគ្រឿងឡានទាំងអស់នោះដំណើរការវាជួយអ្នកទទួលបានការបញ្ចុះតម្លៃបានកាន់តែច្រើនពីអ្នកលក់ថែមទៀតផងអ្នកជំនួញដ៏សោយម្នាក់បានឆ្លងកាត់រឿងមួយចំនួនហើយគាត់ក៏បានចែករំលែកគាត់ហ៊ាននឹងបញ្ចប់កិច្ចព្រមព្រៀងជាមួយនឹងអ្នកអាជីវកម្មមកពីប្រទេសប្រេស៊ីលនៅពេលដែលគាត់បានធ្វើកាយវិការយល់ព្រមគាត់មិនដឹងសោះថានៅក្នុងប្រទេសប្រេស៊ីលការធ្វើជាសញ្ញាបែបហ្នឹងគឺមានផ្ទុយទាំងស្រុងពីពាក្យថាអូខេហើយវាមានអត្ថន័យឆ្លើយថែមទៀតផងនៅខណៈពេលដែលយើងមិនបានរៀនអំពីវប្បធម៌ពហុសាសនាក៏ដូចជាប្រពៃណីទំនៀមទម្លាប់ដែលខុសគ្នាវានឹងធ្វើយើងងាយនឹងភ័ន្តច្រឡំធ្វើឲ្យខូចបរិយាកាសនៃការសន្ទនាឬក៏បាត់បង់នៃការព្រមព្រៀងគ្នាទៅលើគម្រោងអ្វីមួយជាដើមដូច្នេះត្រូវត្រៀមខ្លួនទុកជាមុនដើម្បីធ្វើយ៉ាងណាឲ្យកិច្ចដំណើរការទៅបានយ៉ាងរលូនជំនាញនៅក្នុងការនិយាយតាមទូរស័ព្ទដែលមានប្រសិទ្ធភាពអាចជាជំនួយទៅដល់ការមិនសូវចេះនិយាយសម្រាប់មនុស្សជាច្រើនការនិយាយគ្នាតាមទូរស័ព្ទមិនមែនជាមធ្យោបាយដ៏ល្អដើម្បីជជែកគ្នានោះឡើយការសិក្សាបានបង្ហាញថាមនុស្សបាត់បង់ថាមពល 30% នៅក្នុងការនិយាយតាមទូរស័ព្ទដោយធ្វើបែបនេះពួកគេនឹងមានអារម្មណ៍កក់ក្ដៅនិងទទួលស្វាគមន៍ហើយអ្នកក៏នឹងចាប់ផ្ដើមសន្ទនាដ៏រីករាយនេះប្រសិនបើមានឱកាសអ្នកអាចណាត់គេជួបគ្នាផ្ទាល់ការនិយាយតាមទូរស័ព្ទវាហាក់ដូចជាមិនចំគោលដៅជាមួយនឹងការនិយាយដោយជួបគ្នាផ្ទាល់នោះឡើយលើសពីនេះទៅទៀតមនុស្សតែងតែមានអារម្មណ៍ស្វាហាប់ជានិច្ចនៅពេលដែលពួកគេឮឈ្មោះរបស់អ្នកហើយអ្វីដែលជាពិសេសនោះគឺអ្នកហៅគេចំឈ្មោះតែម្ដងដូច្នេះអ្នកអាចតាក់ទាញចំណាប់អារម្មណ៍របស់នរណាម្នាក់ដោយការហៅឈ្មោះរបស់គេឲ្យញឹកញាប់និងច្បាស់ក៏ប៉ុន្តែត្រូវប្រយ័ត្ននៅក្នុងការនិយាយតទល់មុខព្រោះការហៅឈ្មោះនរណាម្នាក់ញឹកពេក
វាស្ដាប់ថាដូចជាកំពុងយកទស្សនៈពួកគេយ៉ាងជ្រុលអញ្ចឹងវាមិនមែនជារឿងចម្លែកទេដែលអ្នកមានការលំបាកនៅក្នុងការឆ្លងកាត់ជំនួយការដែលរឹងជជែករបស់អ្នកនោះក៏ប៉ុន្តែវាគឺជាល្បិចមួយដែលអ្នកអាចសាកល្បងបានជំនួយឲ្យការសុំនិយាយជាមួយនឹងអ្នកស្រី Smith អ្នកអាចគ្រាន់តែសួរថាតើគាត់មកធ្វើការទេនៅថ្ងៃនេះវាគឺជាការបង្ហាញពីភាពសាមញ្ញនិងបង្ហាញថាអ្នកគឺជាមិត្តភក្តិជិតដិតរបស់អ្នកស្រី Smith ដែលសមនឹងទទួលបាននូវការដាក់នៅឯជួរមុខនៅក្នុងការហៅទូរស័ព្ទត្រឡប់ទៅវិញយ៉ាងណាក៏ដោយប្រសិនបើអ្នកមិនចង់ទទួលទូរស័ព្ទគឺមានវិធីសាស្ត្រងាយៗនៅក្នុងការបដិសេធការទទួលទូរស័ព្ទប្រាប់បុគ្គលិករបស់អ្នកឲ្យប្រាប់ថាលេខារបស់អ្នកនឹងភ្ជាប់ទូរស័ព្ទឲ្យសូមរងចាំមួយភ្លែតបន្ទាប់ពីឲ្យអ្នកនោះទេមករងចាំមួយភ្លែតចូលបង្កប់ទៅលេខារបស់អ្នកឲ្យសុំទោសគេនោះឲ្យប្រាប់ថាអ្នកកំពុងតែរវល់ឥឡូវហ្នឹងធ្វើបែបនេះនឹងធ្វើឲ្យពួកគេមិនសូវមានការអន់ស្រពន់ចិត្តនឹងអ្នកនោះទេជាមួយនឹងកលឹះទាំងអស់នេះអ្នកគួរតែអាចប្រើការនិយាយគ្នាតាមទូរស័ព្ទបានយ៉ាងល្អបំផុតមិនថានៅទីណាមិនថានៅកន្លែងណានោះឡើយទាញប្រយោជន៍ឲ្យបានច្រើនបំផុតពីការគ្រប់គ្រងកម្មវិធីដែលអ្នកចូលរួមដោយការដើរចូលដោយមានទំនុកចិត្តនិងធ្វើជាអ្នកចាប់ផ្ដើមដ៏អស្ចារ្យមនុស្សជាច្រើនចូលរួមពិធីជប់លៀងដោយគ្រាន់តែចង់មានពេលវេលាសប្បាយតែប៉ុណ្ណោះក៏ប៉ុន្តែវាក៏មិនទាស់ខុសអ្វីដែរប្រសិនបើអ្នកចង់តាក់ទាញប្រយោជន៍ឲ្យបានច្រើនពីនោះនេះគឺជាគន្លឹះខ្លីៗសម្រាប់វិធីដែលអាចជួយនិងតាក់ទាញចំណាប់អារម្មណ៍របស់អ្នកចូលរួមនិងទទួលបានភ្ញៀវទាំងអស់នោះអ្នកប្រហែលធ្លាប់ឮតារា Pop Star ដែលបង្ហាញខ្លួននៅលើឆាកដ៏អស្ចារ្យហើយមែនទេហើយអ្នកក៏អាចធ្វើពួកគេចូលចិត្តអ្នកដូចតែគ្នានឹងហើយធ្វើឲ្យមនុស្សគ្រប់គ្នាសម្លឹងមើលការបង្ហាញវត្តមានរបស់អ្នកដោយត្រូវការត្រៀមខ្លួនខ្លះៗដឹងអំពីរបៀបនៃការចូលរួមនៅក្នុងកម្មវិធីបច្ចេកទេសសម្រាប់ការបង្ហាញវត្តមានឲ្យមានឥទ្ធិពលនោះគឺសាមញ្ញមុនពេលដើរចូលត្រូវឈប់នៅមាត់ទ្វារមួយភ្លែតហើយក្រឡេកមើលទៅក្នុងកម្មវិធីទាំងមូលនៅពេលអ្នកបានស្ទាបស្ទង់មើលនៅក្នុងបរិវេណថាពួកគេពេញចិត្តពេញថ្លើមដោយស្ញាញញឹមហើយដើរចូលទៅពេលចូលទៅដល់ខាងក្នុងអ្នកគួរតែដើរសម្ដៅទៅរាក់ទាក់មនុស្សសំខាន់ជាងគេនៅក្នុងកម្មវិធីប្រសិនបើអ្នកឈរឲ្យចំគេមួយរាក់ទាក់នោះអ្នកនឹងត្រូវឈរម្នាក់ឯងរហូតដល់ចប់កម្មវិធីជាក់ជាមិនខាននោះឡើយនៅពេលអ្នកកំពុងតែនិយាយជាមួយនឹងអ្នកណាម្នាក់ដោយគេមិនសូវយកចិត្តទុកដាក់ជាមួយអ្នកយកមេរៀនការពីជំពូកមុនមកប្រើបានក៏ប៉ុន្តែនេះគឺជាកលឹះមួយចំនួនផ្សេងទៀតចូលប្រយ័ត្នទៅនឹងកាយវិការរបស់អ្នកជីវកាយវិការដែលធ្វើឲ្យមានបញ្ហាដោយមិនដឹងខ្លួនដូចជាការបង្ហាញកដៃឬក៏ខ្នងដៃរបស់អ្នកផ្ទុយទៅវិញចូលប្រកាន់យកអេរិយាបថដោយបើកចំហនិងអញ្ជើញដោយបង្ហាញបាតដៃរបស់អ្នកបែរចេញទៅក្រៅកុំភ្លេចស្ដាប់និងចំណាំអ្វីដែលមនុស្សអ្នកទៀតកំពុងតែនិយាយព្រោះវាអាចនឹងយកមកប្រើជាប្រយោជន៍នៅពេលក្រោយដោយលើកយកវាមកនិយាយនៅពេលដែលជួបពួកគេនៅក្នុងកម្មវិធីក្រោយៗនឹងធ្វើឲ្យពួកគេភ្ញាក់ផ្អើលនិងចងចាំអ្នកជាមិនខាននោះឡើយជាមួយនឹងការយល់ដឹងអំពីលក្ខណៈជាគ្រឹះមួយចំនួននិងទម្លាប់របស់មនុស្សអ្នករៀនពីរបៀបខ្លាយទៅជាអ្នកពូកែតំណាក់តំណងដ៏ល្អម្នាក់និងបង្កើតចំណងមិត្តភាពជាមួយនឹងមនុស្សឲ្យបានស្រួលបំផុតគ្រប់គ្នាគួរតែដឹងអំពីសារៈសំខាន់នៃការបង្កើតចំណាប់អារម្មណ៍គ្រាដំបូងរបៀបក្រៅកាយវិការឲ្យបានសមរម្យរបៀបសរសើរប្រកបដោយប្រសិទ្ធភាពនិងការចូលរួមប្រជុំដោយការព័ត៌មានដែលមានតម្លៃទុកជាមុនជាដើមជាមួយនឹងចំណេះដឹងបច្ចេកទេសល្អៗអ្នកមិនត្រឹមតែមានអារម្មណ៍ស្រណុកចិត្តនិងទំនុកចិត្តទៅលើការសន្ទនាប៉ុណ្ណោះទេអ្នកថែមទាំងអាចបង្កើតបានមិត្តភក្តិកាន់តែច្រើននិងឈានទៅរកភាពជោគជ័យថែមទៀតផងដំបូងមានដែលអាចអនុវត្តបានភ្លាមស្រមៃអំពីទម្លាប់ល្អមុនពេលចូលប្រជុំចូលស្រមៃខ្លួនឯងញញឹមនិងសម្លឹងទៅមនុស្សគ្រប់គ្នាហើយវឹកហាត់ប្រើកាយវិការល្អៗស្រមៃមើលទំនាយដែលធ្វើអ្នកអាចបំពេញភាពខ្វះខាតនិងជួយធានាឲ្យការប្រជុំរបស់អ្នកដំណើរការទៅដោយរលូនចូលចងចាំព័ត៌មានដែលមានតម្លៃដែលមនុស្សបានបង្ហាញអំពីពួកគេល្បិចដ៏មានប្រយោជន៍មួយដែលអាចកត់ចំណាំព័ត៌មានសំខាន់ទុកនៅក្នុងខាងក្រោយការអាជីវកម្មនៃដៃគូសន្ទនារបស់អ្នកបន្ទាប់ពីអ្នកបានចាក់ចែងពីកម្មវិធីបន្តមកនៅពេលក្រោយអ្នកអាចជួបគេម្ដងទៀតអ្នកក៏អាចធ្វើពួកគេភ្ញាក់ផ្អើលដោយគ្រាន់តែនិយាយអំពីព័ត៌មានផ្ទាល់ខ្លួនពី3ចំណុចរបស់ពួកគេចេញមកតែប៉ុណ្ណោះការសៀវភៅវិធីសាស្ត្រនិយាយទៅកាន់មនុស្សគ្រប់គ្នាជាសៀវភៅចិត្តសាស្ត្រដ៏ល្អនេះអានដោយ YouTube Channel ពេជ្រមូនីកាបង្ហោះនៅក្នុង Channel Obook Cambodia
សូមអរគុណចំពោះភក្ដីភាពរបស់លោកអ្នកដែលតែងតែគាំទ្រនៅការអានសៀវភៅនេះលោកអ្នកអាចចូលទៅកាន់ playlist ដើម្បីជ្រើសរើសប្រភេទសៀវភៅជាច្រើនដែលលោកអ្នកពេញចិត្តហើយលោកអ្នកក៏អាចធ្វើការឧបត្ថម្ភមកកាន់ការអាននេះតាមរយៈគណនីដែលបានដាក់ជូននៅក្នុងវីដេអូ description សូមអរគុណ